អរុនសួស្តីមេបសួរអស់លោកអ្នកនាងកញ្ញាមីមីយេតាអ្នកស្ដាប់កម្មវិធីកបិតមតិខ្មាំងជាទីគោរពនេះជានេតិកបិតមតិខ្មាំងសំជូនរឿងស្វែងរកសុភមង្គលបាទថ្ងៃនេះណែត្រូវតែបង្ខំចិត្តងាកចេញអំពីរឿងចម្រូងចម្រាសរបស់លោកប្រធានាធិបតី Trump ហើយនឹងចំនួនអកតេអចេតនាទាំងឡាយដែលមាននៅក្នុងលោកនៅក្នុងស្រុកអាមេរិកនឹងឯងដែលអំហៅថាគឺជាចលនាបំផ្លាញខ្លួនឯងបំផ្លាញប្រទេសដ៏ល្អនេះដោយខ្លួនឯងស្រណាស់ស្រណោកណាស់បងប្អូនឥឡូវនេះទុកឲ្យប្រធានាធិបតី Trump ធ្វើដំណើរទៅប្រទេសអាសង់ទីននៅអាមេរិកខាងត្បូងបំផុតបាទនៅប្រទេសអាសង់ទីនក្នុងកិច្ចប្រជុំគេហៅថា G20 បាទ G20 នឹងគឺ Great Industrialized Nation ណាឥឡូវគេដាក់វិញដល់20ហើយលោកបានព្រៀងជួបជាមួយនឹងព្រះចៅជ័យជីនភីងឬក៏នៅក្នុងសៀវភៅគេទៅសេថាប្រធានាធិបតីស៊ីជីនភីងអំហៅគាត់ថាព្រះចៅជ័យជីនភីងបាទក្រែងលោកិច្ចប្រជុំនោះឯងបានផលប្រសើរឡើងទៅក្នុងរឿងចំនួនសេដ្ឋកិច្ចរវាងប្រទេសចិនហើយនិងប្រទេសអាមេរិកដែលបានបង្កើតឲ្យមានខ្យល់ព្យុះបាក់បោកពាសពេញពិភពលោកជាពិសេសអាស៊ីអាគ្នេយ៍នឹងរកកន្លែងជ្រករៀងខ្លួនតាមពិតអាស៊ាននឹងឯងគេជ្រកបាត់ទៅហើយគ្រាន់តែថាអើគេប្រកាសថាអត់តន់ជ្រកមែនទេគេគ្រាន់តែថាគេថាតិចទៀតគេនឹងជ្រើសរើសយកកន្លែងណាជ្រកជ្រកនៅតូបចិនឬក៏ជ្រកនៅតូបអាមេរិកថាចឹងណានេះជាការវិវត្តទៅក្នុងពិភពលោកយើងទុកអានឹងប៉ុណ្ណឹងសិនចុះចាំអាទិត្យក្រោយសំអមបានបើបានព័ត៌មានល្អឬអាក្រក់យ៉ាងណានៅកិច្ចប្រជុំរឿងសេដ្ឋកិច្ចនៃ G20 នឹងឯងសំអមជម្រាបតទៅទៀតថ្ងៃនេះអត្ថបទដ៏សំខាន់នៅក្នុងប្រទេសថៃបាទដ៏សំខាន់នៅក្នុងនៃ Bangkok Post ពាក់ព័ន្ធទៅនឹងវត្តធម្មកាយណាត់វត្តធម្មកាយហើយនឹងនៃលោកគ្រូធម្មឆាយោដែលអំហៅថាលោកបីសាចក្រងស្បង់នោះណាដែលពាក់ព័ន្ធទៅនឹងរឿងស្វែងរកសុភមង្គលជាច្រើនដែលអ៊ំចង់ជម្រាបជូនពីរឿងហ្នឹងហើយយើងអាចបែកសារបែកមេជាធៀងផ្សេងផ្សេងទៀតទៅហេតុអីក៏អ៊ំលើកយករឿងហ្នឹងយកមកនិយាយក្នុងរឿងស្វែងរកសុភមង្គលបងប្អូនឃើញច្រាស់ហើយតាមពិតមនុស្សយើងកើតមកជាមនុស្សទៅបីប្រញ្ញាអន់ប្រញ្ញាខ្សោយយ៉ាងណាក៏ដោយជាពិសេសស្រុកពីដើមយើងថា50ឆ្នាំកន្លងទៅស្រុកពីដើមទៅក្រោយទៅក្រោយទៅនឹងអ្នកណាក៏អត់ហ៊ានជជែកពីរឿងអតិទេពឬក៏ពីរឿងព្រះឬក៏ពីរឿងឋានផ្សេងទៀតនៅលើโลกដែរចង់មិនចង់សូម្បីតែអ្នកមិនសូវមានជំនឿក៏មានការភ័យខ្លាចក្រែងលោមានព្រះអតិទេពមានយៈមានយមរាជមកណែកាច់មកអីចឹងដែរដល់អញ្ចឹងទៅគេតែងតែចូលសាសនាឬក៏ធ្វើបុណ្យផ្សេងផ្សេងនឹងឯងដើម្បីស្វែងរកសុភមង្គលនេះជាការពិតមិនចឹងហើយបងប្អូនស្វែងរកសុភមង្គលផ្សេងផ្សេងទៅបីគេទៅរកគ្រូទាយគេទៅធ្វើបុណ្យគេយកព្រះថ្មយកទៅណែ
យកទៅចូលវត្តថែមទៀតអីណាទាំងអស់ទៅបញ្ចុះសេមាទៅស្អីទាំងអស់បងប្អូនសង្កេតមើលដល់គេសិតតែធ្វើឡើងដើម្បីឲ្យមានបានដើម្បីសុភមង្គលពីព្រោះមនុស្សមើលទៅក្នុងរឿងសុភមង្គលនឹងគឺសិតតែពាក់ព័ន្ធទៅនឹងរឿងលុយទាំងអស់ត្រូវហើយអ្នកដែលក្រឃើញច្បាស់ណាស់ថាអត់ទាន់មានលុយនឹងឯងរកសុភមង្គលយ៉ាងម៉េចក៏រកមិនឃើញដែររកព្រឹកខ្វះល្ងាចរកគ្រប់ហើយនៅខ្វះទៀតនឹងឯងគេតែងតែឃើញថាអត់មានសុភមង្គលកើតទេវាតែមានលុយមកតែមានមកទាំងអស់គ្នាទាំងអ៊ំទាំងគេទាំងយើងទាំងគេនឹងយើងតែងតែគិតឃើញថាបើអញមានតែប៉ុណ្ណេះមកអញច្បាស់ជាបានសบายរីករាយនាំប្រពន្ធនាំកូននាំប្តីនាំក្មួយដើរលេងពាសពេញពិភពលោកជីវិតច្បាស់ជាមានសុភមង្គលសម្បើមណាយើងតែងតែគិតអញ្ចឹងក៏ប៉ុន្តែមនុស្សអត់ដែលបានគិតទៅនឹងបុគ្គលអ្នកមានអ្នកមានសទ្ធិមហាសទ្ធិជាច្រើននៅលើលោកអភិជននាយករដ្ឋមន្ត្រីប្រជានាប្រធានាធិបតីព្រះមហាក្សត្រត្រកូលព្រះមហាក្សត្រទាំងអស់ដែលសុទ្ធតែពពួកអ្នកមានហើយណាមានហើយមានអំណាចទៀតណាហើយរកសុភមង្គលអត់ឃើញទេជាច្រើននឹងរកសុភមង្គលអត់ឃើញទេយើងស្មានថាគេនឹងឯងមានសុភមង្គលប៉ុន្តែអត់មានទេបងប្អូនអត់មានទេមានតែអ្នកដែលគោរពប្រតិបត្តិធម៌មែនតែនទេដែលស្គាល់សុភមង្គលអ្នកដែលមានសុភមង្គលនឹងមិនមែនបានសេចក្តីថាជីវិតរបស់គេនឹងអត់មានអត់មានជួបប្រទះនឹងព្យុះរលកផ្សេងផ្សេងនៅក្នុងជីវិតនោះទេមិនមែនបានដេកថាអញ្ចឹងទេបងប្អូនអ្នកណាក៏ជួបអ្នកណាក៏មិនអាចគេចផុតបានអំពីរលកនៃសោកនាដកម្មឬក៏វិលវដ្តសង្សារដែលយើងឆ្លងកាត់នេះគឺគ្មានអ្នកណាមួយគេចវះបានទេតែងតែជួបខុសគ្នានៅត្រង់ថាអ្នកដែលមានបុណ្យអ្នកដែលស្គាល់បុណ្យដែលអមហៅថាអ្នកដែលមានបុណ្យនោះអ្នកដែលស្គាល់បុណ្យហើយនឹងគឺអ្នកដែលបានពលត្រូវប្រធរហើយនឹងអ្នកនោះឯងនៅពេលដែលគាត់ឆ្លងកាត់នៅព្យុះសង្ឃរានៃរលកវិលវត្តសង្សារនៅលើលោកយើងនេះគាត់អង្គើបន្តិចតួចហើយគាត់នឹងនៅវិញពីព្រោះគ្មានអ្វីដែលធ្វើឲ្យគាត់សោកសៅហួសប្រមាណនោះទេណាគេខុសគ្នាហ្នឹងដោយហេតុនេះអំចង់និយាយថានៅតែរឿងសំខាន់មែនតែននៅតែពាក់ព័ន្ធទៅនឹងរឿងរកធម៌ឲ្យត្រូវប្រតិបត្តិឲ្យត្រូវអ្នកនឹងរកឃើញនៅសុភមង្គលនេះពីព្រោះបងប្អូនឃើញស្រាប់ហើយនៅគ្រប់ជាតិទាំងអស់គេតែងតែស្វែងរកធម៌នៅក្នុងសាសនាជាច្រើននៅលើលោកយើងនេះហើយគេតែងតែស្វែងរកជានិច្ចរហូតមកដល់សត្វវត្តនេះនៅសប្តាហ៍ថ្ងៃនេះទៅបីជាលោកខាងលិចហ្នឹងក៏លោកខាងលិចកាន់តែជប់ស្វែងរកនៅសាសនាហើយណាក៏ប៉ុន្តែនៅច្រើនគួរសមចំណែកលោកអតិថិតិតគេរកសាសនាផ្សេងផ្សេងគ្នាទាំងអស់ចុះហេតុអីក៏ពិភពលោកគេរកសាសនាទាំងអស់ហេតុអីក៏អត់ជួបអាចចំណុចត្រង់ហ្នឹងឯងដែលយើងគួរតែពិចារណាថាអូបើអញ្ចឹងនឹងវាពាក់ព័ន្ធមែនវាពាក់ព័ន្ធទៅនឹងរឿងថារកធម៌មែនតើនឹងនៅឯណាទៅបើយើងមិនចេះឆ្ងល់អានឹងទេយើងនៅតែខំប្រឹងធ្វើបុណ្យដូចគេដូចឯងចឹងទេមែនបានដែរថាធ្វើបុណ្យសក្ដិខោទាំងអស់ណាក៏ប៉ុន្តែអ៊ំចង់និយាយថាធ្វើបុណ្យដូចគេដូចឯងអ
ta đài chỉ ta đài ta đài chỉ ta đài nâng hơi nè một cặp chạ khnề đam bay phò bay giỏi nè đam bay phlâu chậm nay chém chém nâng ta đài chỉ ta đài hơi rốt tàu thưa bồn tiệt ta đài chỉ ta đài rọc sốp hẹ mang cô lọt khởi thế tạm bận đại kế tàu nâng cứ đam bay rọc sốp hẹ mang cô mà ôm dây bị rừng nâng hơi bàn ôm lược nhộp một bằng hai nâu vật Mahanikai, I mean what Mahanikai, what Thomakai, but what Thomakai, no prate thai, dollar bay la ba, nhung, what nung tai mui kut, bong bong, what nung tai mui kut, promol putum no sum, but got crack a crane no crong prate thai, that om ban the jay mokai nung na, don jay pi what nung na om, ah kun doll, អរគុណដល់ណែក្រមតិហ៊ានដែលដែលក្រមតិហ៊ានរដ្ឋាភិបាលប្លន់អំណាចតិហ៊ានប្លន់អំណាចនៅក្នុងប្រទេសថៃនេះឯងបានធ្វើការនឹងឯងបានល្អតិហ៊ានប្លន់អំណាចធ្វើការនឹងឯងបានល្អនឹងគឺអំជឿជាក់ថាមិនមែនដោយសារតែតិហ៊ាននឹងគាត់ស្អាតស្អំនោះទេអំអត់ជឿថាយ៉ាងទេតិហ៊ាននឹងអត់ស្អាតស្អំតិហ៊ានរត់អត់ស្អាតស្អំក៏ប៉ុន្តែដោយសារតែពពួកវត្តធម្មកាយនឹងឯងគឺជាពពួកដែលភាកច្រើនចូលខាងគណៈបកថាក់ស៊ីនអូខេចូលខាងគណៈបកនៃអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនចៃដនអីពួកនឹងជាពួកដែលចូលនឹងឯងច្រើនហើយជាពួកមមមមធំធំមួយចំនួនដែលនៅក្នុងគណៈបកនឹងឯងច្រើនតែចូលជាសមាជិកនឹងឯងអានឹងបង្ហាញថាម៉េចបង្ហាញមិនមែនបានសេចក្តីថាបើអញ្ចឹងអាពួកនឹងពួកអាក្រក់មែនបានតែអញ្ចឹងទេបងប្អូនមែនបានតែអញ្ចឹងបងប្អូនចែកអានឹងឲ្យដាច់ដោយអ៊ំបាននិយាយអញ្ចឹងថាវត្តធម្មកាអវត្តធម្មកាយគឺជាវត្តដែលវាមានបបាអញ្ញេណែវត្តធម្មកាយដែលកសាងឡើងគឺជាវត្តដែលប្រកបដោយធម៌និយាយចេះវិញអ៊ំយេហ្នឹងហើយនិយាយទៀតណែដែលគឺជាវត្តដែលប្រកបដោយធម៌ក៏ប៉ុន្តែក្រោយពេលដែលអ្នកដឹកនាំនឹងឯងវាចទៅបានបណ្ដាលឲ្យបានបង្កើតបានអ្នកដឹកនាំនឹងបានคล้ายទៅជាចំណាប់ខ្មាំងរបស់បិសាចបិសាចក៏បានចាប់យកអ្នកដឹកនាំនឹងបានជាប់ហើយនឹងឯងអ្នកដឹកនាំនឹងคล้ายទៅជាបិសាចក្រងស្បង់ហើយក៏ប៉ុន្តែវត្តដ៏ល្អនេះថាធរនៅដដែលធរនៅដដែលជួបបីអាគារនឹងយ៉ាងណាក៏ដោយបងប្អូនទោះបីអាគារនឹងសាងដោយស្អីមិនស្អីក៏ដោយវានៅអំពីការប្រតិបត្តិនឹងវាផ្សេងគ្នាអញ្ចឹងបងប្អូនសូមជ្រាបមិនមែនបានសេចក្តីថាអូបើអញ្ចឹងនៅតែទៅនឹងអវត្តនឹងបើនៅតែទៅនឹងគឺជារឿងស្រណោះស្រណោបើទៅស្ដារថាប៉ុន្តែបើសិនជានៅតែទៅជឿថាអវត្តនឹងល្អអត់មានអត្ថន័យអីទេក៏ប៉ុន្តែបើថាទៅរៀនដើម្បីប្រតិបត្តិធម៌ដែលគេបង្រៀនពីពួកពួកហ្នឹងសិតតែគេបង្រៀនធ្វើគេបង្រៀនអង្គុយសមាធិអីហ្នឹងណាបានជាគេបានផលជាច្រើនណាស់ហ្នឹងរួចការពិតសមាជិកជាច្រើនដែលទៅវត្តនឹងឯងហ្នឹងគាត់បានផលដោយការប្រតិបត្តិហ្នឹងដែលអមតែងតែនិយាយថាព្រះមហាធម្មមាចានិជ្រិនដៃជោនិនព្រះអង្គនិយាយថាបើគ្មានការប្រតិបត្តិទេគ្មានព្រះពុទ្ធសាសនាទេណែអាហ្នឹងសម្ដីហ្នឹងអមចូលចិត្តណាស់ហើយពេញចិត្តហើយឃើញថាត្រូវពិតប្រាកដមែនអូខេវត្តហ្នឹងបានคล้ายទៅជាបិសាចអឺមិនមែនបានទេថាអ្នកទៅវត្តហ្នឹងសិតតែបិសាចទេក៏ប៉ុន្តែអឺអ្នកដឹកនាំគឺជាបិសាចក្រងស្បង់ទៅហើយដល់អញ្ចឹងទៅអ្នកដឹកនាំគេហៅថាผู้ช่วยយើងខ្មែរយើងហៅថាผู้ช่วยតាពិតអាผู้ช่วยនេះជាពាក្យរបស់ថៃបងប្អូនណែយើង
ខ្មែរយើងវាមានពាក្យពីដើមហ្នឹងជាខ្មែរយើងវាមានពាក្យណែណែចវាយខេតផู้ช่วยខេតណាណាผู้ช่วยผู้ช่วยហ្នឹងគឺជាពាក្យរបស់ថៃผู้ហ្នឹងគឺជន់ช่วยហ្នឹងគឺជួយผู้ช่วยដល់អញ្ចឹងខ្មែរយើងហៅថាผู้ช่วยខេតអូខេយើងហៅថាអនុគុណឆ្វេងស្ដាំអនុគុណស្អីស្អីទៀតទាំងឡាយនៅក្នុងរចនាសម្ព័ន្ធរបស់វត្តហ្នឹងមិនដឹងជាទាំងអស់ឬអត់ទេក៏ប៉ុន្តែคลายទៅជាមេធាងរបស់បិសាចคลายទៅជាមេធាងរបស់បិសាចហើយអំសុំធ្វើការកត់សម្គាល់ចេះបងប្អូនជាទីគោរព វត្តនឹងល្បីល្បាញល្អណាស់មិនត្រឹមតែប៉ុណ្្នឹងទេអ៊ំបានរួមអ៊ំបាននាំតាសវណ្ណក៏លោកជាលោកជាប្រធានគេហៅថាស្អីណាលោកជាប្រធានសាភីណងនៅខេត្តកំពង់ស្ពឺពីដើមតាសវណ្ណនឹងខ້ອຍបងនឹង គាត់បានធ្វើការឲ្យអ៊ំជាអ្នកជាប្រធានការិយាល័យនៃអอฟฟิศរបស់អ៊ំណានៅភ្នំពេញហ្នឹងហើយដល់អញ្ចឹងតែគាត់ចាស់ហើយគាត់មនុស្សល្អណាស់ល្អល្អខ្លាំងណាស់ហើយអ៊ំបាននាំគាត់ទៅលេងវត្តហ្នឹងឯណាដើម្បីបង្ហាញអំពីការប្រតិបត្តិរបស់គេដើម្បីមើលនៅពេលនោះអ៊ំចង់និយាយថាអ៊ំយកចិត្តទុកដាក់នឹងវត្តហ្នឹង ច្រើនណាស់ដែរពីព្រោះល្បីល្បាញអញ្ចឹងអ៊ំចង់ដឹងថាតើគេល្បីល្បាមណាស់ហេតុអីបានជាល្បីអញ្ចឹងទៅឃើញល្អចឹងមែនបងប្អូនក៏ប៉ុន្តែនៅពេលដែលអ៊ំទៅនឹងឯងរឿងអាស្រូវបានកើតឡើងចាប់ដើមកើតឡើងហើយធំខ្លាំងណាស់តាំងពីឆ្នាំ 1996 97 មេវត្តនឹងឯងនៅក្មេងដល់ឡើយទេលោកធម្មឆាយោដែលឥឡូវនេះបាត់ខ្លួនហើយគេសង្ស័យថានៅក្នុងនឹងឯងបាត់ខ្លួននឹងឯងគេចោតលោកនឹងឯងយកលុយដែលគេចូលបុណ្យលោកនឹងឯងល្បីល្បាញណាស់យកលុយដែលគេចូលបុណ្យ ដីគេចូលបុណ្យគេចូលបុណ្យគេយកដីគេយកដីបងគេយកដីជ្រោយណាជាច្រើនហ្នឹងឯងលោកហ្នឹងឯងយកដីនេះយកទៅដាក់ឈ្មោះខ្លួនឯងយកទៅដាក់ឈ្មោះខ្លួនឯងហើយគេសាររើឃើញហើយគេចោតហើយនៅអត់ព្រមដូរឈ្មោះហ្នឹងឯងចូលវត្តអូខេកាលហ្នឹងរឿងហ្នឹងអញ្ចឹងដល់អញ្ចឹងទៅអ៊ំវាមានការសង្ស័យថាទេ ច្បាស់ជាពពួកណែ mainstream នឹងចង់និយាយពីពពួកនៅខាងអាជ្ញាធរសាសនារបស់និកាយធម្មយុត្តរបស់ប្រទេសថៃនិកាយធម្មយុត្តហើយនិកាយមហានិកាយធំៗពីរនៅក្នុងប្រទេសថៃដែលព្រះសង្ឃរាជគ្រប់គ្រងឯណាអញ្ចឹងច្បាស់ជាគេមិនចូលចិត្តអ៊ំគិតថាច្បាស់ជាគេមិនចូលចិត្តអញ្ចឹងឯងពីព្រោះនៅប្រទេសថៃហ្នឹងនិកាយមួយគេហៅថានិកាយណែសន្តិអសោកហ្នឹងឯងដែលណែអតីតចវាយក្រុងបាងកកឈ្មោះណែចំឡងស៊ីមឿងលោកចូលហ្នឹងគឺនិកាយហ្នឹងក៏និកាយមួយដ៏ល្អហើយបានប្រតិបត្តិក៏ប៉ុន្តែនិកាយហ្នឹងបានធ្វើ បានប្រតិបត្តិហើយដោយថាមិនសូវស្រោបជាមួយនឹងនិកាយដែលគេនិយមទូទៅនៅក្នុងប្រទេសដល់អញ្ចឹងទៅអាជ្ញាធរសាសនាបានរករឿងរករឿងណែនិកាយសន្តិអសោកនឹងរករឿងហើយរករឿងទៀតរហូតដល់និកាយសន្តិអសោកនឹងក្រោយចិត្តថាអូខេបើចឹងលោកដោះស្បង់សពោចេញទៅដល់បងប្អូនចេញហើយធ្លាកតសអទៅប្រតិបត្តិទៅនៅបែកខាងត្បូងរបស់ប្រទេសថៃនឹងនិកាយសន្តិអសោកនឹងបែកទៅមួយទៅហើយ ដល់អញ្ចឹងទៅអ៊ំកាលនោះអ៊ំជឿថានេះអាញាធរសាសនានឹងឯងច្រណែនហើយរករឿងវត្តធម្មកាយនឹងក្នុងរឿងចោតដីធ្លីហ្នឹងអ៊ំឃើញអញ្ចឹងណាក៏ប៉ុន្តែគេរករកឃើញទៅហើយអ៊ំឃើញលោក
ทอมชายโยนึงอ่ะลูกทอมชายโยเดออมทาบริษัทกรอสบังนึงตั้งปิงการนึงมาแล้วอมเคยนอปิธีบนมวยไอ้จังอมเคยลูกนึงนี่เจ้ให้เคยลูกนึงไอ้อมเคยละขณะลูกนึงไอ้ตั้งปิเปะแว่นตาขมาวนูนงปิธีบนนาจังอมเคยอมนังละอ้อลูกนี่สบายจะอัดสรัวละอมเชื่อทาลูกนึงรอรวยตั้งปีนึงแม่บางคนเชื่อมือจอบมาเพชนะไหมนะจอบเพชนะไหมแต่อมตีถ้าลูกนึงคือรอรวยตั้งเป็นการนึงมาเลยปีพวอมมีนสะใช่ใช่บ้านหรอนะอมบานบันเลอเปียนึงเต่าเนี่ยเต่าครัวซาระบาอ่อนนึงแบบอมปรับถ้าลูกนึงอัดสูดเถอะเมื่อเต่าลูกนึงอัดสูดเถอะอมใหญ่จังใหญ่จังให้กล่าวหมอเคยท่าเรื่องนึงไอ้เบียบัดสงบสงัดเต่าก็ปั่นแต่เรื่องเซ็งเซ็งกับตุ่นติดมาดองติดมาดองนกนงวัดนังนกเป็ดจะมวยขี้นึงวัดนังทมเต่าทมเต่าทมเต่าหายละก่อสร้างก่อสร้างสมบัมสมบัมลุยโจสมบัมสมบัมก็ทับหัวประมาณหัวประมาณหัวประมาณลุยนั่งบาปนอมเยอะนั่งดำไปครบถ้าปอดเมียนนั่งไปปอดเมียนใส่เกที่บำพอดเต่าดอยซาแต่วัดนั่งไอ้เนี่ยได้ละจรอกตกดอยปอปุ่แม่นต่อดอยคือถ้าสมบูปปุ่สมบูมันนั่งจะจำนวนจานปนาได้เชียนเนี้ยปปุ่เอาก็ห้อมพองปปุ่กันถักสินพองปุ่นึงปีนึงเองวีสมป้อนปนได้มันแม่นกรมแต่มวยได้โอเคโดยแฮดโนไฮบ้านบันดาลเอาก็ชายเชอะเรื่องนึงกันแต่คลางล่างอ่านึงเองเนี่ยอะมูลแฮดนั่งไงบอบอุ่นแต่บ้านบัดดาลเอารัฐาปิบาลติเฮียนนี่เดลอมเจธากรมตะเชื่อทาขวานบานครูนเองปกหลวยให้อัดพร้อมแน่อัดพร้อมเสื้อบังเกตตาเตียได้เกยฉบับแจ้นั่นก็ปันแต่เวซีซามทาเรียนนั่งเองเวียเพลือก็บาออยน่ะกรมนึงเตียเต้าปันแต่ยาหน้าก็ได้โดยซาแต่ปุ่นนั่งเองสมาชิกจิตรานนกนงนั่งเองเวียเปียป้อนเต้าขนมเรืองแน่เต้าขนมเรื่องวัดนึงดอนจังเต้ากาเสบอังเกตนึงเองเกะกับพระโดดับโบงไหลเกะเสบอังเกตเต้าบานที่ใช้เกะชุบเดลอมบานใหญ่ท่าเกะเต้าเรือกับโนอ๋อแน่ปกระลุยนึงเองแน่กระเดียซีกระดาวกัดเองนึงเกะเต้าเรือเจ้าเรือหลังนั่งเสบระเนี่ยใจมอพัวเพลิงแผดมอเนี่ยเสบเกะจังไหลเกะรถบ้าจึงสงบสงัดเต้าเกะตกนึงแต่ได้เต้ากลอยมอกปะหายเจี๊ยเกสมราชจัดโดยเกดังฐานนี้เจสมบกมวยอย่างทมได้เจียมูลฐานความตรอขณะปะขณะปะทักษิณนังเองขณะปะปปุ่นทักษิณนังเองตอนจังเต้าเกก็ซาโรไทม์ทิศซาโรไทม์ทิศให้เวียนเมียนอาเรื่องแนสหกสหก็ประสันซ้ำนะครับจากเครดิตยูเนียนคลองจันเครดิตยูเนียนนั่งเองคือเชื่อสหก็ได้เก็บเงินในสมัยได้โรซิสกุสเกียสัมบัมนะนั่งเองให้เบาลุยเนี่ยสกสดสัดทีนี้เกียนนั่งเองบ่าวทีนี้เกียสันซ้ำนั่งเองเบาลุยเนี่ยสกสดสัดอ๋อปีคลุนอ๋อปีพรานดอกบักครูซาจิจรานให้ลุยจิจรานนั่งเองเนี่ยเต้าบ้านประเทียนสหกรณ์นั่งเองได้เจียอัตยตะประเทียนเฮรัญญ์ดอกบักวัดธรรมกายนั่งเองยกลุยเต้าเสียงให้ทวายจูนลูกสังใบสายเดลอมฮาวท่าใบสายกรงสว่างนั่งดอลเต้าดอลเตอร์มวยป้อนผมมวยร้อยให้มาป้อนบุญร้อยห้าสิบเหรียญบาทบ่าวผมมวยป้อนบุญร้อยห้าสิบเหรียญบาทอันนี้ก่อนแต่ดังเลยนะให้อากำเป็กกำปอกเตี้ยเดลเกทวายจูนประเกนจูนเตอร์
Lok sang chwe, lok sang sadam, lok sang no pi mok, lok sang no pi krai, robot ne, robot ne, bay sai krong sbang, nung kanda chan tau, nung kung tau nung tang off. Doi sa ki chap ban a rung nung, hai ki rok tau ki kuin ta, sai nung kuu tua, a nung ai kuu tua sin, a trok sot sat, chu rung bao sot sat, babon. Nô bê đài sma chức rô bọc vọt mình mèn cả xe tế bà bồn mình mèn cả xe tế nà nè vọt nâng đào về thông chân tâu bày xài cổng sơ bọng nâng ấy ớt miên nè nà chôl tàu chết bàn tế cùng thác đào là cả xe đào là xe ớt miên nà chôl tàu chết bàn tế cặp bàn tế sma chức របស់ វត្ត ខ្លួន ឯង ដែល ធំ គួរ សម ដែរ បាន ទៅ ដល់ កន្លែង ហ្នឹង ពី ព្រោះ អ៊ំ ធ្លាប់ ទៅ វត្ត ហ្នឹង បើ បង អ៊ំ ធ្លាប់ ទៅ វត្ត ហ្នឹង ទៅ 2 ដង ទៅ នៅ ប្រតិបត្តិ ម្ដង ហើយ ទៅ នៅ ឃើញ រចនា សម្ព័ន្ធ របៀប គេ រៀបចំ ហ្នឹង ល្អ បាទ គេ មែន ដល់ គ្មាន ហ្នឹង ទំនើប ហើយ ជា ពុទ្ធ សាសនា ទំនើប ហើយ នៅ ល្អ បាទ គេ ហើយ គឺ សិត តា ជា ពពួក ដែល មាន ដែល មាន វិន័យ យុវជន ឯ ណា ល្អ ល្អ ណា អ៊ំ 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 ឆ្លាញ ណា Srap tae sma chit ke ni yei khnia pi rương lui nâng pi rương pod a miên nâng. Lok song bay de om hao tha bay sai krong sbong no thom a chai yo nâng ai ban ni yei tha. Ni yei bap sai chum a oi tiết na tha. Na kì dọc lui mà ôi kì dọc lui mà chỗ kì dọc lui mà chỗ là ôi à thà từ xưa kia là lui nước mà ban mọc là biết mạch mạch nè cứ nỉ dây chậm ọ thở quay rồi nướng cứ chẳng đá cặp bàn tay lột nướng cứ nỉ dây chậm ọ bị tròn che bảo bồn nó tròn thà bởi dương chỉ nẹ cột cột vật mà lăng hay lui đại kỳ châu tràn mà lăng bọc cồn mùi nẹt châu tràn mà lăng kỳ trâu ta cất tha y mấy cô châu lại chờn mày mình chăng bà bồn về thấu tan chăng à nước thì bụi ti pi bà sân chệt po để miền đầm năng đăng thả cà đại kỳ cầm bông tài sơ bằng kền chăng hài nứng trâu bảy nhá tha u lui lui ớt xuống thế, bởi chẳng kê trâu ta rộng mà chô bái, kè prae hai chia bì xe, lui để chanh mọc bì prop hốc, thế nia kia sẽ hạ co prae sần xăm hay bọc prae, bởi chia riêng chỉ trơn bọn mơn nhé, đại kê dốc lui vô thọ đạn, sần xăm nâu, thế nia kia nâng đâm bay bàn ca prạ nè xì ấy nó nà hồi tặng thọ bọc dò rò bọc nê tặng ó thơ nè dô bái bọc dò rò bọc nê tặng ó nâng hồi nhạc đà thơ à nâng cư chìa à tây tạ bật thiên kẹ đà nây rò bọc vọt nâng hai chìa nhạc đà chô lùi tràn mà bọt xà nhá tặng ó nâng cư xuất ta chìa rương bốc rồi nuôi đà mình trầm trâu đà chìa ẩm bơ khúc khít tàu dốc lùi rò bọc nhạc sọc nông niêm thơ bồn cha na bà bồn khôn ông niệm phở bồn anh ấy ngay đèo om ngay môn om nè dễ ở quân chờ này nè ở quân chờ này nè miền sầm nô con muôi đèo là xây mộc thà nè om thà lưới cứ chia bảy sai hồi cho nè hồi cho lưới giang mạch tấu được hào thà lưới nè bàn mộc đòi thọ nó om bằng hàng à nắng hơi à khôn ông cả này nè nưng cứ lui để bàn một mình đòi thọ hơi bằng hai pi vàng bảo bồn à mũi bàn bằng hai thả lui nưng cứ chơi lui để bàn một mình đòi thọ lui nè lui sầm lấp kế nhà khla nưng anh hân hơi cày xa ở mà chỉ vật bảo kế hơi nưng anh tàu sầm lấp luôn tàu tiết nhà khla nưng lui ắt miền bảy nhà nè mình ai nà lui nưng anh sần sâm đâm bay bình chun côn tàu riêng đây nà nhà khla nà chả hơi nưng lui à nưng anh khai tàu chửi cò lệ làm ắt miền nè ắt miền rồi ắt miền say si tàu ngày mốc ấy tàu đã sầm trộn nâu tàu bằng ô này nà cứ bóc prà kế đọc xa hào ở chà. Lùi nâng cứ chìa lùi đọc xa hào,
ដែលជាមិនបានប្រកបដោយធម៌បានមកមិនប្រកបដោយធម៌មិនត្រឹមតែប៉ុណ្ណឹងទេអាអ្នកដែលខំប្រឹងបោកប្រាស់លុយនឹងឲ្យយកទៅចូលវត្តនឹងឯងក្នុងនាមធ្វើបុណ្យបងប្អូនឃើញទេស្វែងរកសុភមង្គលយើងត្រូវតែស្វែងយល់អំពីបុណ្យហើយនឹងបាបយើងត្រូវតែស្វែងយល់អំពីថាស្អីទៅលុយដែលបានមកមិនប្រកបដោយធម៌កុំទៅផលខ្លួនឯងខំពឹងបោកខ្លួនឯងហើយដោយអមនិយាយមកជាញយថាខ្មែរជាច្រើនលុយបានមកមិនប្រកបដោយធម៌ទេហើយយកទៅធ្វើបុណ្យយកមុខយកមាត់គឺសិតតែជាអ្នកដែលទៅធ្វើបាបចំណែកអមកុំទៅនឹងទៀតអមនិយាយមកវាច្រើនណាស់អារឿងលុយដែលមិនប្រកបដោយធម៌ហើយណែធ្វើខ្លួនឯងថាណែទៅធ្វើបុណ្យនោះណាអារឿងនេះបង្ហាញឲ្យឃើញអានឹងឯងកាន់តែច្បាស់លាស់ដោយហេតុនេះឥឡូវនេះមហាអយ្យការរបស់ប្រទេសថៃអមមើលព័ត៌មានទៅអមសប្បាយចិត្តណាស់មហាអយ្យការរបស់ប្រទេសថៃបានប្តឹងចោទប្រកាន់ទៅដោយមានឯកសាររបស់នាយកដ្ឋានស៊ើបអង្កេតនាយកដ្ឋានស៊ើបអង្កេតពិសេសរបស់ប្រទេសថៃដែលស៊ើបអង្កេតអំពីរឿងពុករលួយផ្សេងៗនឹងឯងបានប្តឹងចោទប្រកាន់ទៅវត្តនឹងមែនទៅវត្តនឹងបានប្តឹងចោទប្រកាន់ទៅទៅមូលនិធិបងប្អូនមូលនិធិទៀតណាទៀតមូលនិធិបងប្អូនដោយរឿងនឹងគេបានរកឃើញបងប្អូនអស្ចារ្យអស្ចារ្យមែនទេវត្តនឹងទំហំរបស់វត្តនឹងអគារផ្សេងផ្សេងដែលសង់តទីធ្លាដែលធំយើងឃើញទៅមហាស្គមស្កៃនឹងវាមាន2000រៃអំភ្លេចទៅហើយរៃរបស់ថៃនឹងដូចជាប្រហែលណែណែដូចជា4រៃវាមានមហិកតាហើយវាច្រើនហិកតាណា2000រៃទាំងទំហំទាំងអស់របស់ណែរបស់វត្តនឹងណាវាមាន2000រៃក្នុងទំហំ2000រៃនឹងវត្តធម្មកាយាវត្តធម្មកាយានឹងឯងជាម្ចាស់របស់2000រៃនឹងមានតែ196រៃទេបងប្អូនយល់ទេវត្តនឹងតាមពិតមានតែ196រៃទេក៏ប៉ុន្តែសាធារណជនអត់ដឹងទេស្មានថានឹងវត្តនឹងទាំងអស់ក៏ប៉ុន្តែនេះជាមធ្យោបាយគេធ្វើស៊ីនៅក្នុងនឹងទៀតបងប្អូនក្នុងចំណោម2000រៃនឹងបានសេចក្តីថា1804រៃណែគិតទៅវាជាប់80%នឹងឯងគឺជាសម្បត្តិរបស់មូលនិធិផ្សេងៗដែលគណៈកម្មការរួមជាមួយនឹងបេសាចក្រុងស្បង់មេវត្តនឹងឯងរៀបចំបងដោយហេតុនេះហើយបានជាគេមានអាសំណួរមួយគេចេះតែឆ្ងល់ថាវត្តនឹងបុណ្យគឺថាចូលបុណ្យគឺថាបានច្រើនជាងគេសម្បើមណាស់បងប្អូននៅក្នុងប្រទេសថៃគ្មានវត្តណាមានដូចវត្តនឹងទេវត្តនឹងវត្តឯទៀតទៀតរាប់រយវត្តនឹងប្រៀបអត់ស្មើនឹងវត្តនឹងទេក៏ប៉ុន្តែគេអត់ដែលដឹងថាចំណូលប៉ុណ្ណាទេគេអត់ដែលដឹងឯសមាជិកធំធំពោះពោះល្មមៗនឹងក៏ដែរគេអត់ដែលដឹងថាចំណូលបានប្រមាណទេហេតុអីក៏អញ្ចឹងបងប្អូនហេតុអីក៏អញ្ចឹងនោះហើយដែលអមនិយាយថារដ្ឋកុំឲ្យគ្រប់គ្រងសាសនាកុំឲ្យធំជាងរដ្ឋអាបញ្ហានេះនឹងឯងនៅស្រុកថៃនឹងរដ្ឋគ្រប់គ្រងសាសនាក៏ប៉ុន្តែគ្រប់គ្រងរបៀបផ្សេងហើយសាសនានេះឯងវាធំជាងរដ្ឋពីព្រោះមានឥទ្ធិពលដល់ម្លឹងទៅដល់ចឹងទៅអារដ្ឋនឹងក៏អត់ចេះមើល
tôi tự mình bằng ôn chỉ thị cơ rộp ông ban bằng hai ngày muốn ông bằng hai hãy tha nấu sọc ẩm rít nhau tha ôi cho nè bờ mình ơi rót cục cron thế thương mạch tàu trở ai đòi xa trần chân hai bàn chìa nấu khăn ông vật ả ram rư cỏ church rư cỏ synagogue nâng cư chìa bèo vì hìa rồi bỏ bộ chân chết Jewish rư cỏ mosque nâng cư chìa bèo vì hìa rồi bỏ chân chết Islam xem xem chẳng ọ nâng kê hào tha cư chìa sạ tha ban đè mình rộp chấm nánh mình rộp chấm nôl ấy nâng về chôl tàu khăn ông à lẹ khả nạ bì xe nô khăn ông rương hệ ca cụp cụp hệ rành và thô rồi bỏ sạ rộp ảm rách nhưng ấy kê miên ca cụp cụp xênh bỏ kê chân thầm mắc bánh chi trâu lang rò chân nám hay bình ất mơ lê cụp xăm đã bây ca bia cầm ôi miên ca khúc khứt nè khúc khứt thơ si ông hào thả thơ si à nì mên thơ si đấy thơ chả ra tiết thơ bị chọc cái bông thơ bốc cái hào thơ bốc thơ bị chọc cái bông thơ chả rồi bỏ lùi nè sọc bần đà anh nông hái để ông chẳng dây phong đại thả anh nông hái để thả nạ sọc để khám prăng thơ bồn chì chả nâng anh đam bay sọ phẹ mạc cốl đam bay làng thả xuống cứ đam bay sọ phẹ mạc cốl đam bay ấy cái đai cứ bẹ bọn tâu nử rương sọc sạ bài rồi bỏ khluôn rồi bỏ khluôn xa thơ ạt mơ tê hối ca cực cực rồi bỏ ruột được nâng nâng ấy cứ vừa ạt miên bán dê về bà hông thlông chăng nâng về khai tờ chuyện chăng đó ai lâu đấy tớp nâng kì tớp nâng rô khơi nhả nâng mà bốn mà bốn bầm bây rồi chiền rầy đấm bàn nâng ấy bàn đầy thả 80% rồi nâng ấy sắp tè chia rồi bỏ mù lần thị ni mù lần thị nụ anh chỉ tràn thông thông đâm bay ấy bà bồn đâm bay bằng vai lưới hơi chè bốc và chọc đặc luôn anh rồi bỏ bộ bộ bay sai cường số bằng tiền nộp mong tìm mối xong xâm rạ bản năng sân bạc nít chiên nê tì cập bật mệt đề khám áng xong chôl tầm mong tì bí bản to nâng tờ tiết khăn ông rương xoay nhờ rốc xô phẹ mong cổ bạc.